បងនេះមួយជើងនេះចម្ងាយ8.9គីឡូយកពីប្រូកូលីនបឹងតបែកយកទៅផុតខ្មៅទៀតបងប្អូនហើយថ្លៃដឹកបាន8200ប៉ុន្តែទៅទៅខ្មៅស្មាននេះអាចមានបងដឹក OK បាទនេះគឺជាស្ពានអាកាសក្បាលខ្នោច្បារអំពៅបងប្អូនហើយខ្ញុំកំពុងតែជិះកាត់នៅក្រោមរង្វង់មូលស្ពានអាកាសដើម្បីឡើងទៅផ្លូវក្រុងទឹកខ្មៅហើយខ្ញុំមកដល់ក្រុងទឹកខ្មៅហើយបងប្អូននេះគឺជាសកម្មភាពហើយនឹងសម្រស់ភ្លើងពណ៌ដ៏ឆើតឆាយនៅក្នុងទីក្រុងទឹកខ្មៅបងប្អូនប្រហែលជាម៉ោង9កន្លះដោយសារខ្ញុំបានយកបងអំពីហាងក្រុងលេខនៅបឹងបែកមកហើយនេះគឺជាខុសផ្លូវបងប្អូនតាមពិតផ្លូវរបស់ភ្ញៀវគឺស្រួលនេះទេប៉ុន្តែដោយសារខ្ញុំជិះខុសផ្លូវដល់ពេលចឹងទៅគឺមានតែយើងជិះតាមផ្លូវកាត់ដែរបងប្អូនធម្មតាផ្លូវកាត់បងប្អូនដឹងស្រាប់ហើយផ្លូវនេះគឺគេកំពុងតែជួសជួសដាក់លូដល់ពេលអញ្ចឹងទៅគឺអត់ទាន់បានរៀបចំស្អាតបាតទេប៉ុន្តែផ្លូវនេះក៏វារៀងស្ងាត់ដែរគឺយើងជិះកាត់តាមភូមិបងប្អូនគឺនៅមានផ្លូវស្អាតស្អាតនៅក្នុងក្រុងទឹកខ្មៅប៉ុន្តែដោយសារដើម្បីឲ្យកាត់ឲ្យវាលឿនទៅដល់ភ្ញៀវគឺមានតែជិះផ្លូវកាត់ដែរបងប្អូន OK អញ្ចឹងខ្ញុំដាក់ speed តិចណាឥឡូវខ្ញុំបានមកដល់បូរីរបស់ភ្ញៀវហើយបងប្អូនហើយកំពុងតែជិះកាត់បូរី OK ឥឡូវកំពុងតែមានបងបងគាត់កំពុងតែចាំបាទ OK គឺដើម្បីសុវត្ថិភាពជូនបងប្អូនដែលកំពុងតែរស់នៅក្នុងទីក្រុងទឹកខ្មៅ Hello brother. បាទ Yes សុខសប្បាយបាទសុខសប្បាយ មកពីពេញណា មកពីភ្នំពេញនៅក្បែរផ្សារបឹងត្បែកចូល យេជាងផ្ទះបងនៅពេញ បាទខ្ញុំផ្ទះខ្ញុំនៅក្បែរហាងទីពីហាងមកនេះ9 Spray on. បាញ់តែភ្ញៀវមុនបានអត់ ហេតុអី បើខ្ញុំគិតថាឲ្យតែភ្ញៀវក៏លយបាក់ថយ ខទៅបាទខទៅបញ្ជាក់ទីតាំងគាត់យកឲ្យគាត់ Spray មហូបយកពីហាង BBQ សាច់អាំងនៅក្រុងទឹកខ្មៅមាត់ទន្លេយកទៅឲ្យភ្ញៀវនៅមាត់ព្រែកបងប្អូនបាទឥឡូវគឺទៅដល់ទីតាំងរបស់ភ្ញៀវហើយបងប្អូន ទៅខាងក្រោយមែនចាំតិចបងចាំតិច តែច្រើនតអ្នកទៅក្រោយផ្លូវពីរ និយាយទៅ Express វាកម្រលោតចំទីតាំងហ៎បងអរគុណបងបាទឡើយខ្ញុំបានប្រគល់ឲ្យបានជូនភ្ញៀវនៅមាត់ព្រែករួចរាល់ហើយបងប្អូនផ្លូវចូលមកក្នុងភូមិនេះវារៀងតូចតូចហើយរៀងស្ងាត់តិចប៉ុន្តែមានភ្លើងអាចជិះបាន OK ឥឡូវគឺខ្ញុំកំពុងតែជិះឡើងត្រឡប់ទៅវិញហើយបាទនេះគឺជាភ្ញៀវចុងក្រោយនៃវីដេអូបងប្អូនគឺខ្ញុំបានយកមកហូបអំពីចាក់ប្រែគឺចេញផុតពីទឹកខ្មៅហើយហើយបងនេះគឺខ្ញុំបានជិះកាត់កំណើនៃភ្នំសម្រាប់នៅបឹងទំពុនអញ្ចឹងបងប្អូនប្រហែលជាស្គាល់ហើយហើយផ្លូវនេះបងប្អូនពីមុននោះគឺពិបាកជិះមែនតែនប៉ុន្តែឥឡូវដោយតាមមានការស្ថាបនាការបន្តគឺពិតជាល្អមែនតើស្រួលជីបងប្អូនអូតែមេភ្លៀងតែនេះបាក់ជីវេទនាហើយផ្លូវរលាក់រដុកព្រិចក្លុកព្រិចក្លុកទៅស្រួលតែបែបនេះបងប្អូនអើយគឺវេទនាណាប៉ុន្តែឥឡូវគឺផ្លូវយើងគឺស្រួលជានិយាយរួមទៅនៅបឹងតពុនណាផ្លូវស្រួលជិះច្រើនណាស់បងប្អូនដោយតាមមានការដែលធ្វើហេដ្ឋារចនាសម្ព័ន្ធផ្លូវថ្នល់បានល្អជូនទៅដល់ប្រជាពលរដ្ឋដែលកំពុងតែរស់នៅក្នុងសង្កាត់បឹងតំពុននេះសូមអរគុណសម្រាប់ការអភិវឌ្ឍការស្ថាបនាដើម្បីប្រជាជនអរ